ចាត្រូវទស្សនិកជនឃើញថាស្ថានភាពទឹកជំនន់នៅទូទាំងខេត្តបន្ទាយមានជ័យរហូតមកដល់ពេលនេះឃើញថាមានសភាពធូរស្បើយជាងមុនហើយដល់ប្រជាពលរដ្ឋជាច្រើនគ្រួសារគឺបានត្រឡប់ទៅផ្ទះសំបែងវិញនៅសល់តែប្រជាពលរដ្ឋជាង400គ្រួសារតែប៉ុណ្ណោះដែលកំពុងតែបន្តស្នាក់នៅបណ្ដោះអាសន្ននៅទីទួលសុវត្ថិភាពឯកឧត្តមអ៊ុំរីត្រីអភិបាលខេត្តបន្ទាយមានជ័យនៅថ្ងៃនេះបានឲ្យដឹងថាទឹកជំនន់នៅក្នុងខេត្តនៅរយៈពេល2ថ្ងៃចុងក្រោយនេះបានស្រកអស់ច្រើនហើយទាំងនៅតាមបណ្ដាស្រុកមួយចំនួននិងនៅក្រុងប៉ោយប៉ែតហើយទឹកជំនន់នេះក៏មិនមានបង្កគ្រោះថ្នាក់អ្វីដល់ប្រជាពលរដ្ឋនោះទេឯកឧត្តមបានឲ្យដឹងទៀតថាសម្រាប់ទឹកជំនន់នេះនៅក្រុងប៉ោយប៉ែតគឺមានពលរដ្ឋជាច្រើនគ្រួសារបានត្រឡប់ទៅផ្ទះវិញនៅសល់ជាង300គ្រួសារខណៈនៅក្រុងសេរីសុផាន់និងតាមបណ្ដាស្រុកមួយចំនួនទៀតគឺនៅជាង100គ្រួសារហើយអាជ្ញាធរបន្តផ្ដល់នៅស្បៀងអាហារនិងមានគ្រូពេទ្យប្រចាំការពិនិត្យសុខភាពពួកគាត់កាលពីសប្តាហ៍មុនអាជ្ញាធរខេត្តស្រះកែវប្រទេសថៃគឺបានបើកបង្ហៀរទឹកចេញពីមូលដ្ឋាននៃខេត្តនេះហូរចូលអូរនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃក៏បានធ្វើឲ្យមានការជន់លិចក្រុងប៉ោយប៉ែតតែម្ដងអាជ្ញាធរខេត្តបន្ទាយមានជ័យនិងកងកម្លាំងបានជួយសង្គ្រោះប្រជាពលរដ្ឋនិងដឹកនាំទៅកាន់ទីទួលសុវត្ថិភាពសម្រាប់ពលរដ្ឋដែលផ្ទះរបស់ពួកគេមានការជន់លិចពិសេសអ្នករស់នៅតាមដងអូរជាប់នឹងព្រំដែនពាក់ព័ន្ធនឹងបញ្ហាទឹកជំនន់នេះនៅខេត្តបន្ទាយមានជ័យរាជរដ្ឋាភិបាលតាមរយៈគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយសហការជាមួយអង្គការស្បៀងអាហារពិភពលោកដោយមានការជួយគាំទ្រពីអង្គការ GIZ និងអង្គការ USAID បានចំណាយថវិកាចំនួន 1.32 លានដុល្លារអាមេរិកឧបត្ថម្ភដល់ប្រជាពលរដ្ឋមានជីវភាពខ្វះខាតជាង10,000គ្រួសារនៅក្នុងខេត្តមួយនេះរយៈពេល3ខែ។